Assalamualaikum warahmatullahi wabarakatuh. Som krom nang jmirut su robong bon premet sanik chun robas turutuh muslim kampuchi chiti mitrei swakom makan kamithi bo srai chmngol syariah islam dai kamithi ni nang tveu ka bo srai noi chmngol phseng phseng piapuan te nang chbab nei sasana islam hai nei knong sapada ni jeung nang mok chuop chmuo nang vekmun mu rup dai kwat chi neak chmnieng oprom sop srai nei knong sasana islam nei preah richanachak kampuchea. Assalamualaikum ustaz. Waalaikumsalam warahmatullahi wabarakatuh. Ustaz nak nong sapada ni yang mencium ngau pe apuan tentang tha min tu sena mui lek lang tha sasna Islam min ka bengkat bengkam nang bombat sesere pip GPS terle sesere pip robas setray ta sasna Islam perciban bombat set ru ko bengkam terle setray madari te. Teh tu nong panyaha ka lek lang tha sasna Islam ke min ka retbat ru ko bat set sesere pip GPS terle setray pet. វាមិនមែនជារឿងពិតទេពីព្រោះក្រោយពីពេលដែលព្រះករៃមហាម៉ាត់ត្រូវបានអល់ឡោះតែងតាំងជារ៉ាសូលសម្រាប់ព្រះករៃចុងក្រោយរបស់អស់របស់អល់ឡោះជាម្ចាស់នេះគឺដឹកនាំសាសនាអ៊ីស្លាមនាំមកនៅសាសនាអ៊ីស្លាមគឺសាសនាមួយដែលផ្ដល់នូវសេរីភាពគ្រប់គ្រាន់ទាំងអស់យើងមើលជាក់ស្ដែងគឺគ្មានចំណុចណាមួយដែលបង្ខាំងបង្ខិតមនុស្សទេក៏ប៉ុន្តែអ្វីដែលសាសនាអ៊ីស្លាមរក្សាផ្ដល់នោះគឺកិត្តិយសរបស់មនុស្ស ជាពិសេសសម្រាប់ទៅលើមនុស្សស្រីយើងដឹងទាំងអស់គ្នាហើយគ្មាននរណាមួយអាចបដិសេធបានទេថាកិត្តិយសគឺថ្លៃថ្នូរណាស់ជាពិសេសគឺសម្រាប់ស្ត្រីដែលយើងមានបងយើងមានប្អូនយើងមានកូនរបស់យើងជាស្ត្រីគឺមានន័យថាតម្លៃរបស់កិត្តិយសនេះគឺខ្ពស់តែសម្រាប់ស្ត្រីខ្ពស់ជាងត្រង់ហ្នឹងសាសនាអ៊ីស្លាមដាក់លក្ខខណ្ឌសម្រាប់ស្ត្រីដើម្បីឲ្យថែរក្សានៅក្នុងគេហៅថា នៅក្នុងកិត្តិយសរបស់គាត់ឧទាហរណ៍ថាស្ត្រីភេទនៅក្នុងសាសនាអ៊ីស្លាមគឺគាត់ត្រូវបិទរាងកាយខ្លួនគាត់ឲ្យជិតជាពិសេសនៅពេលដែលគាត់ចេញដំណើរទៅតម្រូវការអីមួយទៅផ្សារទៅអីចឹងណាបិទរាងកាយជិតលើកលែងតែមុខនិងបាតដៃហើយប្រសិនបើជាការចាំបាច់ត្រូវបន្ថែមទៅទៀតដើម្បីអីដើម្បីកុំឲ្យវាភាពចលាចលមួយដែលកើតឡើងអំពីសមាសភាពផ្សេងដែលមើលមកលើផ្លូវមិនល្អសម្រាប់រូបគាត់ឃើញទេអញ្ចឹងបានជា Allah ជាម្ចាស់បានរំលឹកនៅក្នុងគម្ពីរអល់កុរអានទៅលើព្រះករិយាមហាម៉ាត់ដែលជាមេរៀនសម្រាប់ប្រជាជនរបស់លោករហូតដល់ថ្ងៃបរលោកនៅក្នុងបន្ទូលរបស់ទ្រង់ថា Bismillahirrahmanirrahim Ya ayyuhannabiyyukul li azwajika wa banatika wa nisa'il mu'minina yudnina 'alayhinna min jalabibihinna dhalika adna ayyu'rafna fala yu'zain មានន័យថាអោមុនាប៊ី ចូលអ្នកនិយាយមានប្រសាសន៍ទៅកាន់កូនស្រីរបស់អ្នកទៅកាន់ពពួកស្ត្រីរបស់អ្នកបងប្អូនស្រីរបស់អ្នកទាំងអស់នេះហើយនឹងស្ត្រីផ្សេងៗដែលជាប្រពន្ធកូនចៅរបស់អ្នកនេះឲ្យគ្របនៅរាងកាយរបស់នាងដើម្បីអីព្រោះការគ្របរាងកាយនេះគឺវាជាមូលហេតុមួយដែលគេចាប់ស្គាល់នាងថាជាអ្នកមូស្លីមជាមនុស្សដែលប្រកាន់ខ្ជាប់នៅអ្វីដែលជាបទបញ្ជារបស់អល់ឡោះជាម្ចាស់ហើយហ្វាឡាយុសដែរដើម្បីជៀសវាងកុំឲ្យគេមាក់ងាយ អញ្ចឹងមានន័យថាប្រសិនបើយើងគ្របបាត់បាំងរាងកាយជាពិសេសសម្រាប់ស្ត្រីនេះគឺជៀសវាងការមាក់ងាយពីបរិភេទហើយយើងទទួលស្គាល់ទាំងអស់គ្នាសម្រាប់មនុស្សប្រុសឬក៏អ្នកដែលលើកឡើងថាឥស្លាមបិទបាំងសេរីភាពនេះតើអ្នកចង់ឲ្យស្ត្រីភេទដែលជាប្អូនរបស់អ្នកកូនរបស់អ្នកកូនចៅរបស់អ្នកស្ត្រីនេះត្រូវអាក្រាតកាយដើម្បីងាយសម្រាប់ការហៅថាអីមិនធូររំរបស់អ្នកឬក៏ជំនាប់អារម្មណ៍របស់អ្នកឬយ៉ាងម៉េច ឬក៏អ្នកចង់ឲ្យស្ត្រីអ៊ីស្លាមនេះគឺដើរហើរតាមពើចិត្តសម្រាប់ជាការងាយក្នុងការគេមាក់ងាយគេលេបខាយសពបែបយ៉ាងពួកយើងទទួលស្គាល់ទាំងអស់គ្នាសម្រាប់អ្នកដែលលើកឡើងថាវាជាការត្រិតត្បិតនោះក៏អ្នកទទួលស្គាល់ដែរថាបើសិនជាស្ត្រីម្នាក់ជាប្អូនរបស់អ្នកដើរហើរម្នាក់ឯងនោះតើប្រឈមនឹងអីខ្លះចេះសាសនាអ៊ីស្លាមបានផ្ដល់កិត្តិយសឲ្យស្ត្រីនេះច្រើនអញ្ចឹងដាក់លក្ខខណ្ឌដើម្បីឲ្យការពារគឺជុំវិញ
ហើយយើងឃើញជាក់ស្ដែង
អ្វីដែលព្រះអល់ឡោះជាម្ចាស់បានដាក់មកគឺមានទិសដៅពិតប្រាកដឥឡូវយើងមើលសង្គមពេលបច្ចុប្បន្នដែលយើងមើលជាក់ស្ដែងណាតើកើតមានរឿងអ្វីខ្លះក្នុងពេលដែលស្ត្រីនៅម្នាក់ឯងហើយក្នុងពេលខ្លះហ្នឹងគឺថាអ្វីថាយើងគួរតែនិយាយស្ទើរតែមិនកើតដោយភាសាខ្លះហ្នឹងណាដោយវាកើតឡើងអញ្ចឹងសាសនាអ៊ីស្លាមបានទប់ផ្លូវទាំងអស់នេះដើម្បីអីដើម្បីកុំឲ្យវាឈានទៅដល់កន្លែងនោះវាប្រហួសពេលហ្នឹងណាឥឡូវយើងមើល
aqrabu zina innahu kana fahishata wa sa'a sabila min ni tha puon ni tong ok khnie kom to chit kalaing dael mien tung ver sahai smon o mien kalaing man lo ve aich chien to dol kalaing a tung ver sahai smon nu phat khbot zina tau ei tau chmuoy khnie na kom to a puon ni chi phlou muoy da akra che sasana islam tup tang pi pe ning te hai mon men mien ni tha bdaoy o ne to dol kalaing ning hai cham tau ka pi ning ot te ka pi pi da chang satra islam ko doy khnie dae dambei o kot សុវត្ថិភាព យើងថាឲ្យរួចអស់មធ្យោបាយណាសុវត្ថិភាពមកគាត់ហ្នឹងគឺពេលដែលគាត់ចេញដំណើរផ្លូវឆ្ងាយដែលគាត់ត្រូវធ្វើដំណើរនោះគឺគាត់ត្រូវតែមានអ្នកដែលអមដំណើរជាមួយជាការលើកដំកើងរបស់ស្ត្រីឃើញទេមិនលែងឲ្យទៅពេញទឹកពេញដីទេចឹងដើម្បីជៀសវាងកុំឲ្យបញ្ហាកើតឡើងចឹងប្រសិនបើចំណុចនេះអល់ឡោះដាក់មកហើយគឺអល់ឡោះមានទិសដៅពិតប្រាកដពិតប្រាកដពីសម័យដើមមិនសូវកើតមានទេឥឡូវនេះបញ្ហាអីចាប់រំលោភទៅ សីសពបែបយ៉ាងទៅឃើញកើតឡើងនេះណាឥឡូវនេះវាកើនដោយសារអីដោយសាររឿងហ្នឹងវាដំណើរការទៅមុខពលមនុស្សប្រុសនិងមនុស្សស្រីនៅមានគ្នានេះមិនបានទេវាត្រូវតែជាបញ្ហាកើតឡើងចឹងកន្លែងនេះសូមកុំមានការយល់ច្រឡំថាសាសនាអ៊ីស្លាមបិទសិទ្ធិសេរីភាពក៏អត់ទេតែផ្ទុយទៅវិញសាសនាអ៊ីស្លាមបានផ្ដល់សិទ្ធិសេរីភាពប៉ុន្តែភ្ជាប់ទៅជាមួយនឹងលក្ខខណ្ឌមួយចំនួនដើម្បីថែរក្សាតម្លៃរបស់ស្ត្រីតែប៉ុណ្ណោះឯង អរគុណច្រើនដល់សាស្ត្រាចារ្យកម្ពុជាជារួមបកស្រាយទៅលើប្រធានបទបងប្អូនប្រិយមិត្តទស្សនិកជនជាទីមេត្រីកម្មវិធីបានឈានដល់ទីបញ្ចប់សូមអរគុណបងប្អូនប្រិយមិត្តទស្សនិកជនដែលបានទស្សនាកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ខណៈពេលនេះខ្ញុំបាទអរ៉ាវីនសូមអរគុណនិងសូមជម្រាបលាវេលាតោហ្វិកវ៉ាល់ហ៊ីតាយ៉ាវ៉ាសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡាហ៊ីវ៉ាបារកាតុះ